ក៏ក្រនបានដែរគេមិនខំបានគេល្អហ្មងក៏ប៉ុន្តែខ្ញុំជឿជាក់លើអាមេរិកអាមេរិកក៏ហាត់បាយបតកម្លាំងពេញបុកហ្មងហើយក៏ប៉ុន្តែគូធឿនធីរ៉ាគូក៏បានមើលដែរ អូ បានមើលคลิปរបស់គេដែរគេដើរបុកបាយដៃដូចធឿនធីរ៉ាដែរជឿជាក់ថាអឺសន្ទុះរបស់គេក្រនតែបាយមួយមួយខ្ញុំជឿជាក់ថាធឿនធីរ៉ាធ្វើបាន បាទជម្រាបសួរលោកគ្រូ បាទជឿសួរបាទ គ្រូកម្មវិធី Golden Boy ថ្ងៃ3ខែ7ហ្នឹងបេក្ខភាពវាធ្លាក់មកព្រឹកមិញមានការប្រែប្រួលប្រហែលគូដែរលោកគ្រូ តែមកពីគូគូអាមេរិកនឹងគូមិនមិនអះគូអាមេរិកនឹងគូធឿនធីរ៉ា បាទដំបូងឡើយឃើញថាឃើញគេថាគូកងអាមេរិកជាមួយនឹងកីឡាករពុកពុកដៃខ្មៅកីឡាករអាមេរិកអាប៊ូតុនអ៊ីវ៉ាន់ហ្នឹងអាហ្នឹងពិតមែនឬក៏យ៉ាងណាដែរលោកគ្រូ អឺពិតប្រកបមែនតែក៏ប៉ុន្តែគិតមូលហេតុអីឲ្យយើងមិនដឹងមកគេដូរណាតែការពិតវាពិតប្រកបមែនបាទយកគាត់ឲ្យខ្ញុំក៏ត្រៀមលក្ខណៈហាត់ អរគុណទៀត សមវាយក្បាច់វាយមួយប៊ូតុនខ្មៅនឹងដែរ បាទគេប្រាប់ដំណឹងនៃការផ្លាស់ប្ដូរហ្នឹងយូរយូរនៅលោកក៏ទើបតែដឹងព្រឹកមិញដែរទេលោកគ្រូ ដឹងដល់ហើយទេ2ថ្ងៃ អូមូលហេតុអីដែរលោកគ្រូនៅខាងថោនគេបញ្ជាក់មកលោកគ្រូ គាត់អត់បានបញ្ជាក់ទេក៏ប៉ុន្តែអត់បានបញ្ជាក់ទេថាដូរយើងត្រូវតែតែសុខភាពណា បាទគ្រូអឺសោកស្ដាយអត់លោកគ្រូព្រោះថាលោកគ្រូទន្ទឹងរង់ចាំឱកាសនៃការបាក់គូហ្នឹងយូរមិនតែចិត្តដល់ថ្ងៃបាយជាបដូរគូ ចាំយូរហើយហើយសុខស្ដាយមែនតើដូចអឺដូចអស្អីគេទៅវាយនៅជប៉ុន អូដេនយ៉ាមដែរ យ៉ាមដែរពុកខកចិត្តហ្មងគួរអីខកចិត្តហ្មងពីរហ្នឹងតែឥឡូវអត់អីទេខ្ញុំដូរផ្លាប់ដូរគូមកក៏ក្រនបានដែរគេមិនខំបានគេល្អហ្មងក៏ប៉ុន្តែខ្ញុំជឿជាក់លើអាមេរិកអាមេរិកក៏ហាត់បាយបតកម្លាំងពេញបុកហ្មង បាទអឺវាដូរគូភ្លាមភ្លាមអញ្ចឹងវាអាចថាការត្រៀមខ្លួនរបស់យើងវាវាខុសប្លែកអ្វីដែលដែលយើងបានត្រៀមទុកអត់លោកគ្រូ អឺប្លង់វាយយើងត្រៀមប្លង់វាយមួយបតអញ្ចឹងណា បាទ ខំវាយវាចែកចែកតែប៉ុន្តែគេដូរផ្លាប់ដូរគូមកឥឡូវគូក៏បានមើលឃើញវីដេអូគេដែរបាទគេវាយរបៀបនេះគេវាយមួយមួយទេ បាទ ហើយមួយមួយដូចអាមេរិកដែរក៏ច្បាស់មិនច្បាស់ជាងពីណាច្បាស់ជាងមិននឹងឈ្នះ បាទ បាទហើយក៏ប៉ុន្តែគូធឿនធីរ៉ាគូក៏បានមើលដែរ អូ បានមើលคลิปរបស់គេដែរគេដើរបុកបាយដៃដូចធឿនធីរ៉ាដែរជឿជាក់ថាអឺសន្ទុះរបស់គេក្រនតែបាយមួយមួយខ្ញុំជឿជាក់ថាធឿនធីរ៉ាធ្វើបានព្រោះថាប្រហែលថ្ងៃនេះធឿនធីរ៉ាបុកហាត់ អត់ខ្លាំងតារាបាទអឺដៃគូតារាគេគេថាដូចគាត់រៀងរៀងចាស់លោកគ្រូមិនដែរលោកគ្រូដៃគូតារាលោកគ្រូ អូខ្ញុំថាគេចាប់ភាសាហើយបើគេចាក់គេចាប់ភាសាដែរគេធ្លាប់បាយប្រហែលឧទាហរណ៍សុទ្ធគេបាយច្រើនជាងធីរ៉ានោះ បាទ សុកគេមិនប្រកួតទេប្រកួតម្ដងម្ដងគាត់ហាត់ដល់ចង់ពេញធឹង បាទ យើងដឹងស្រាប់ហើយព្រោះយើងភ័យខ្លួនគ្រប់គ្នាណា ឃើញមកមួយជឿនដូចខ្សែក្បាត់ច្រើនច្រើនដល់លោកគ្រូម្នាក់ម្នាក់សើ WBC ខ្សែក្បាត់ IPC ដូចច្រើនច្រើនដល់ជ្រែកខ្លួនហ្មង បាទយើងមិនខ្វល់រឿងខ្សែក្បាត់ទេតែខ្ញុំគិតថាអារម្មណ៍ដតទៅខ្សែក្បាត់គេច្រើនគេល្អគេច្រើនគេល្អហើយជើងយើងវាយមួយគេស្មានថាយើងអត់ល្អមែនមកគេយើងវាយមួយគេ បាទ យើងល្អដូចគ្នាទេកុំគិតចឹងនេះផ្ដាំទៅនេះបដាគ្រប់គ្រប់គ្នាដែរណា បាទ បាទយើងចង់ល្បីយើងចង់ខ្លាំងកណ្ដាលឲ្យគូកងយើងវាយទៅគូកងយើងវាយទៅដោយសារថាសមត្ថភាពយើងនឹងគេវាប្រហែលគ្នាទេមិនគេឲ្យយើងវាយជាមួយគ្នាណា បាទ គោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍សាជាថ្មីមកកាន់នៅ Channel គុណខ្មែរ The Fight កីឡាបាទឥឡូវនេះលៀងឈាមមកដល់នៃការប្រកួតបាទគូថ្នាលអានេះយើងមិនថាមិនមែនថ្នាលធម្មតាទេគឺថ្នាលគុណភាពលំដាប់ប្រទេសនៅក្នុងប្រភេទទម្ងន់ស្រាល51គីឡូក្រាមផ្ទាល់តែម្ដងបាទបង្គោលក្រហមឌីមសារ៉ុមពុកម៉ែបងប្អូនយើងនៅចងចាំទេឌីមសារ៉ុមនេះហើយដែលធ្វើការវឹកហាត់នៅឯប្រទេសហ្វីលីពីនជាមួយនឹង Manny Pacquiao នៅក្លឹបរបស់ Manny Pacquiao ផ្ទាល់តែម្ដងឯបង្គោលខៀវកូនសិស្សរបស់លោកគ្រូឆ្នើមម្ចាស់ខ្សែក្រវ៉ាត់ថ្នាលពីស្ថាប័នពេជ្ររស្មីអូយអានេះនិយាយបានថាគឺជាលំដាប់ប៉ះលំដាប់ហ្នឹងណាពុកម៉ែបងប្អូនមកក៏ប៉ុន្តែលំដាប់គីឡូស្រាលថ្នាលគុណខ្មែររបស់យើងទេបាទសម្រាប់ឌីមសារ៉ុមតែប្រកួតបាន20ដងជាងតែប៉ុណ្ណោះហើយនៅក្នុងនោះគឺចាញ់តែម្ដងទេមិនធម្មតាទេឯពេជ្ររស្មី30ដងជាងចាញ់7ដងពុកម៉ែបងប្អូនបាទចាំមើលថាអ្នកទាំងពីរនរណាធ្វើបានល្អជាងដោយការប្រកួតនេះគឺធ្វើឡើងដើម្បីទឹកទេនៅជុំទី1នេះបាទអ្នកឈ្នះនឹងឡើងទៅប៉ះជាមួយនឹងកីឡាករចាំសេឡាដែលមកពីរស្មីភូមិគៀបខេត្តបន្ទាយមានជ័យពុកម៉ែបងប្អូនបាទលោកគ្រូញ៉ាកដាជ័យកសលជាអ្នកបញ្ជានៃការប្រកួតគុណខ្មែរ3ទឹកកងទូកងចេញមករៀមនៅក្នុងការប្រកួត Foreman Tournament ដណ្ដើមពានគ្រុឌគុណខ្មែរ51គីឡូក្រាមមកជើងឆ្វេងរបស់ពីរស្មីតាមដៃស្ដាំរង្វង់ប្រច័នរបស់ដឹមសារ៉ាដឹមសារ៉ុមអធិស្ឋានបាទដឹមសារ៉ុមនេះពុកបាទបងប្អូនរបស់គាត់មាន3នាក់វាយនឹង3តែម្ដងពុកម៉ែបងប្អូនហើយបាទ ហើយលើមកជើងឆ្វេងរបស់ឌឹមសរ៉ុមឌឹមសរ៉ុមមកពីក្លឹបប្រដាល់គុណខ្មែរអន្តរជាតិ KKIS កូនសិស្សរបស់លោកគ្រូស្វ័យតខុនបងប្អូនបាទមកជើងឆ្វេងកលឹងកញ្ចឹងករបស់ឌឹមសរ៉ុមចាំមើលថាបាទសិស្សបាទសិស្សរបស់កីឡាករម៉ានេះបាក់យ៉ាងមកដៃស្ដាំអូចូលកដាពាក់ត្រាពីរស្មីបាទពីរស្មីកូនសិស្សគូឆ្នើមមកដៃខាងឆ្វេងដាក់ចូលមកដៃស្ដាំខាងឆ្វេងទៀតអូយធ្ងន់ណាស់ធ្ងន់ណាស់កិនដាប់ដៃអ្នកវាយសកលណាបងប្អូនបាទឌឹមសរ៉ុមអូយ ពុតជាមិនធម្មតាពេជ្ររស្មីអ្នកណាក៏ទទួលស្គាល់ដែរជាកីឡាករវ័យក្មេងកំពុងតែឡើងជើងមែនទែនក៏ប៉ុន្តែចូលដៃរបស់សិស្សបាទមនីបាគេឲ្យរាប់ទឹកទី1បាទហើយបន្តទស្សននៃការប្រកួតមកជើងស្ដាំហើយមកជើងឆ្វេងសងវិញដោយពេជ្ររស្មីមកដៃស្ដាំខាងឆ្វេងខាងឆ្វេងថែមមកដៃស្ដាំទៀតរបស់ឌីមសរ៉ុមមកដៃស្ដាំថែមមកឆ្វេងខាងឆ្វេងមួយទៀតរបស់ឌីមសរ៉ុមមកដៃស្ដាំចង់កដាបេត្រាដើរចូលជាបន្តធាក់មកជើងស្ដាំមកដៃឆ្វេងខាងស្ដាំអូហូយតម្រង់សកលសតតែម្ដងសម្រាប់កីឡាករបង្គោលក្រហមឌីមសរ៉ុមមកជើងឆ្វេងមកជើងស្ដាំសងវិញដួលថ្មកាប់គល់រុំលំដើមដួលស៊ឺសូតែក្តាំងតែម្ដងដើរចូលជាបន្តសម្រាប់បង្គោលក្រហមឌីមសរ៉ុមអូហូយតំណងណាពុកម៉ែពុកម៉ែមកដៃខាងស្ដាំបាទបងរបស់គាត់ឌីមសារ៉ាឈានដល់កម្រិតអន្តរជាតិឥឡូវពីដៃ